ចាចាសួស្តីបងប្អូនចានេះចង្ហាន់ដែលនាងសិននាងខ្ញុំបានរៀបរាប់ប្រាប់បងប្អូនតាំងពីងាកមិញថាយើងជួបគ្នាថ្ងៃនេះគឺថ្ងៃចូលឆ្នាំទី1ជាថ្ងៃដំបូងនៃការនៃការចូលឆ្នាំចារដូវចូលឆ្នាំទី1ចាថ្ងៃទី1ដំបូងហ្នឹងហ្នឹងហើយនាងខ្ញុំស្លនេះចាការីកូនកាត់មីស៊ូហើយនឹងម៉ាំធ្វើដោយផ្ទាល់ដៃចានេះហ្នឹងហើយម៉ាំត្រីកំភ្លងលាយជាមួយនឹងកពឹសមួយមួយចា ហើយបង្អែមមានចាក់សារាយហ្នឹងហើយមានតែប៉ុណ្្នឹងឯងបងប្អូនយកទៅវត្តយកទៅឧទ្ទិសកុសលផលបុណ្យជូនទៅជីដូនជីតាញាតិកាទាំង7សន្តានព្រមទាំងញាតិកាសហអឺញាតិកាចាសារវត្តចាញាតិកាសារវត្តគ្រប់ចំនួនតំណយូរយារដែលលោកមិនទាន់បានទៅណាហើយលោកមានឧបនិស្ស័យនឹងយើងលោកនឹងបានទទួលនៅផលបុណ្យដែលយើងបានឧទ្ទិសណាបងប្អូនហ្នឹងហើយហ្នឹងហើយមកចំណាយចិត្តសូមដល់បងប្អូនយើងទាំងអស់គ្នាហ្នឹងហើយជួបតែសេចក្តីសុខសានសុខសប្បាយឆ្លងផុតហានិភ័យណាគ្រប់គ្រប់គ្នាទាំងខ្ញុំទាំងបងប្អូនហ្នឹងហើយសាងល្អធ្វើល្អទទួលផលល្អណាបងប្អូនហ្នឹងហើយអរគុណច្រើនចាសសូមជម្រាបលាទៅវត្តរុនវតីចា។